តកតងនឹងគាថាដែលព្រះអង្គសំដែងប្ររពចំពោះអរដ្ឋវិបស្សកភិក្ខុគឺព្រះអង្គសំដែងកំភូប្រម័ងកាយមិម័ងវិតិតធ្វាអ្នកគរូប្រម័ងចតមិទាំងថកេធ្វាយុធេថមីរង្គបញ្ញាវុទ្ធេអ្នកចិតញ្ញរៈខេអនិវេសនោសយាបុគ្គលគប្បីដឹងច្បាស់នៅកាយនេះដូចជាឆ្នាំងហ្នឹងហើយគប្បីបិទនៅចិត្តនេះដូចជាបិទទ្វារនគរគប្បីច្បាំងនៅមាដោយអាវុធគឺបញ្ញាគប្បីរក្សាទុកនៅធម៌ដែលខ្លួនឈ្នះហើយមិនគប្បីតំអក់ក្នុងធម៌នោះឡើយក្នុងព្រះគាថានេះគឺតកតងនឹងការអប់រំចិត្តដោយព្រះអង្គលើកយកនៅរូបកម្មដ្ឋានផងនិងអរូបកម្មដ្ឋានផងគឺទាំងកាយទាំងចិត្តដូចជាកំភូប្រម័ងកាយមិម័ងវិតិតធ្វាហ្នឹងគឺព្រះអង្គសំដែងអំពីកាយហើយណាព្រះអង្គសំដែងអំពីកាយហើយកាយនឹងដែលដូចជាឆ្នាំងដីដែលវាជារបស់ពុកផុយមិនរឹងមាំអីទេវានឹងបែកធ្លាយទៅដោយការប៉ះទង្គិចបន្តិចបន្តួចហ្នឹងក៏វាបែកឬក៏ដោយសភាពចាស់ក្រមគ្រាបន្តិចហ្នឹងក៏វាបែកទៅវាគ្មានអីរឹងទេឆ្នាំងដីហ្នឹងនោះហើយព្រះដ៏មានប្រភិយបង្រៀនឲ្យយើងឃើញកាយនេះឲ្យស្មើគ្នាជាមួយនឹងឃើញឆ្នាំងដីឃើញអញ្ចឹងដើម្បីអីថាដើម្បីកុំឲ្យធ្លាក់ចូលនៅក្នុងសេចក្តីប្រមាទឬក៏សេចក្តីស្រវឹងនៅក្នុងកាយនឹងព្រោះថាកាលបើយើងសម្គាល់នៅកាយនេះថាជារបស់រឹងប៉ឹងល្អជារបស់មាំមួនយើងក៏នឹងមានសេចក្តីធ្វេសប្រហែសក្នុងកិច្ចការពេញនៅសេចក្តីល្អសពគ្រប់ប្រការទាំងអស់យើងនឹងធ្វេសប្រហែសព្រោះយើងសម្គាល់ថាកាយនឹងវានឹងស្ថិតនៅអស់កាលដ៏យូរអង្វែងអញ្ចឹងទៅតែដល់ទៅបានឃើញកាយនេះដែលមានសភាពុកផុយដូចជាឆ្នាំងដីអញ្ចឹងក៏មានចិត្តនឹងមិនសូវជាត្រេកអររីករាយប្រមាទភ្លើតភ្លើនភ្លេចភ្លាំងបាត់បង់សតិស្មារតីហើយក៏ប្រារព្ធយកនៅសតិបញ្ញានឹងដើម្បីបានការពិចារណានៅក្នុងកាយនឹងឲ្យបានច្រើនទៅលះបង់នៅសេចក្តីប្រមាទឈានចូលទៅរកការមិនប្រមាទហើយក៏ព្រះទមានុភិកព្រះអង្គថែមទាំង
អបរំភិក្ខុទាំង500អង្គក្នុងគ្រានោះតបពីព្រះអង្គសម្ដែងនៅករណីយមេតសោតហើយនឹងក៏ព្រះអង្គឲ្យភិក្ខុនឹងបិទចិត្តដូចជាបិទទ្វារនគរនឹងទ្វារនគរដែលត្រូវបើក្នុងវេលាព្រឹកបិទក្នុងវេលាល្ងាចហើយការដែលបិទហើយនឹងនគរដែលមានខ្លងទ្វារព្រមទាំងរបងកំផែងពន់ពត់រឹងមាំពេលដែលបិទហើយសូម្បីតែប្រឡោះសម្រាប់សត្វឆ្មាមួយវាចេញក៏ចេញមិនរួចដែរគឺចិត្តណាស់ទ្វារនគរដែលមានព្រះជាគ្រប់គ្រងដោយល្អនឹងគឺចិត្តមែនតែនពីព្រោះការពីសត្រូវគ្រប់ពេលវេលាចឹងទ្វារនគរហ្នឹងគឺត្រូវតែធ្វើឲ្យរឹងមាំចឹងទៅណាអញ្ចឹងព្រះរមណភីឲ្យរក្សាចិត្តឬក៏បិទចិត្តនឹងបិទចិត្តនេះគឺមិនឲ្យចិត្តនឹងត្រេកអរនៅក្នុងបាបអកុសលទេមិនឲ្យចិត្តនឹងទៅធ្វើអំពើបាបដោយកាយដោយវាចាដោយប្រការណានាទាំងអស់គឺឃុំឃាំងនៅចិត្តនឹងឲ្យតាំងនៅក្នុងសេចក្តីល្អហើយដែលអាចបិទចិត្តនឹងទៅបានគឺមានតែសតិប៉ុណ្ណោះដែលអាចរារាំងបិទចិត្តនឹងទៅបានក្រៅពីនឹងគឺមិនអាចបិទចិត្តបានទេវាមានតែការបើកចិត្តនឹងចិត្តនឹងវាមានកន្លែងខ្លះគួរបើកន្លែងខ្លះគួរបិទក្នុងរឿងបាបអកុសលព្រះតមានពភាព្រះអង្គទ្រង់ឲ្យបិទមិនឲ្យចិត្តនឹងប្រព្រឹត្តនៅអំពើបាបទេតែដល់ទៅនៅក្នុងរឿងកុសលគឺព្រះតមានពភាព្រះអង្គឲ្យបើកចិត្តនឹងទទួលយកនៅកុសលធម៌ព្រមទាំងព្រះអង្គឲ្យបើកចិត្តដើម្បីទទួលយកនៅមេត្តាករុណាមុទិតាឧបេក្ខាឬក៏បើកចិត្តទទួលយកនៅព្រះសទ្ធមរបស់ព្រះតមានព្រះភិក្ខុហ្នឹងគឺជាការបើកចិត្តហ្នឹងយើងបិទតែរឿងបាបដូចជាបិទមិនឲ្យធ្វើកាយទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតអីអញ្ចឹងអានឹងគឺត្រូវតែបិទចឹងហើយប៉ុន្តែបើកឲ្យចិត្តនឹងប្រព្រឹត្តនៅសុចរិតនឹងឯងមិនថាបិទចិត្តនឹងបិទមិនឲ្យធ្វើអីទាំងអស់នោះទេបិទតែរឿងបាបរឿងបុណ្យគឺថាបើកជានិច្ចមិនបិទខ្លួនឯងមិនឲ្យទៅរកបុណ្យនោះណាមិនឃុំឃាំងខ្លួនឯងឲ្យជាប់នៅក្នុងបាបទៅរកបុណ្យមិនរួចនោះឯណាគឺថាបើកចិត្តនឹងឲ្យទៅរកបុណ្យរកគុណរកអីអីបានទាំងអស់តែបាត់នឹងគឺថាបាត់តែរឿងអាក្រក់អាក្រក់នឹងដូចជាមេត្តាបិតាហាមប្រាមមិនឲ្យកូនធ្វើអំពើអាក្រក់អញ្ចឹងប៉ុន្តែអនុញ្ញាតឲ្យកូនធ្វើល្អ
្រឹងប្រែងព្យាយាមសិក្សារៀនសូត្រអីចឹងទៅគឺថាមាតាបិតានឹងបានអនុញ្ញាតឲ្យកូនប្រឹងប្រែងព្យាយាមសិក្សារៀនសូត្រនឹងឯងហើយហាមឃាត់ជាដាច់ខាតរាល់ទង្វើអាក្រក់សពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងនឹងគឺមាតាបិតាហ្នឹងគឺហាមឃាត់កូនអញ្ចឹងហើយហ្នឹងឯងតែហាមឃាត់តែរឿងណាដែលមិនល្អដល់ទៅរឿងល្អល្អគឺអនុញ្ញាតឲ្យធ្វើណាដូចគ្នាជាមួយនឹងការនៅជាមួយនឹងចិត្តដូចគ្នាចឹងដែរកាលណាបើយើងបិទចិត្តនឹងពេលណាដែលចិត្តនឹងវាគិតអីផ្ដេសផ្ដាស់ក្នុងរឿងបាបអកុសលចម្រើនដោយអ៊ីសាសេចក្តីចណែនចម្រើនដោយមច្ឆរិយៈសេចក្តីកំណាញ់ចម្រើនដោយរាគៈតោសៈឬក៏ចម្រើនដោយឧបនាហៈអីចងគំនុំអីຕົកនឹងគឺថាក៏បាត់ចិត្តនឹងមិនអោយនៅក្នុងមិនអោយទៅរកអកុសលនឹងទេហើយក៏បើកអោយចិត្តនឹងមករកធម៌វិញមកហ្នឹងហើយយើងជ្រាបច្បាស់ហើយយើងនៅជាមួយចិត្តនឹងហ្នឹងហើយពេលណាដែលមានសតិទោះបីជាចិត្តនឹងត្រេកអរទៅនៅក្នុងរឿងអាក្រក់អីណាយណីយើងក៏ដឹងដូចជាមេត្តាបិតានៅជាមួយកូនអញ្ចឹងកូនធ្វើអីក៏យើងអាចដឹងហ្នឹងហើយតាមដានទៅគឺដឹងថាកូនហ្នឹងវាមិនល្អយ៉ាងនេះយ៉ាងនោះអីអីអញ្ចឹងទៅហ្នឹងហើយយ៉ាងណាកុំឲ្យដឹងតែកូនហើយដល់តែចិត្តខ្លួនឯងយើងអត់ដឹងអាហ្នឹងវាជារឿងមួយតែគួរឲ្យព្រួយបារម្ភចេះតែដឹងថាពីគេហើយដល់ទៅរឿងខ្លួនឯងអត់ដឹងដូចជាអ្នកខ្លះចេះតែចង់ដឹងថានេះល្អអត់នោះល្អអត់នោះមានសិលល្អទេណនោះចិត្តល្អអត់ស្អីសពគ្រប់បែបយ៉ាងហ្នឹងអីត្រង់តែខ្លួនឯងអត់ដឹងអត់ជ្រាបថាល្អឬក៏មិនល្អអីអត់បានសង្កេតពិនិត្យឬក៏អត់បានសិក្សាដើម្បីឲ្យយល់នៅក្នុងសេចក្តីហ្នឹងឬក៏អត់បានលៀងជំរះឲ្យល្អអីចេះតែចង់ទៅសង្កេតពិនិត្យអ្នកដតីនោះនោះនៅជុំវិញខ្លួនអីចឹងទៅអីរឿងអ្នកដតីគេល្អមិនល្អអីហ្នឹងវាអត់មានទៅពាក់ព័ន្ធអីជាមួយនឹងសេចក្តីបរិសុទ្ធផ្លូវចិត្តរបស់យើងអីសូម្បីបន្តិចបន្តួចទេបើទោះបីជាអ្នកនោះគេអាក្រក់អីដល់កម្រិតណាក៏ដោយក៏វាអត់មានទៅប៉ះពាល់អីដល់យើងឲ្យយើងអាក្រក់តាមដែរហ្នឹងឯងហើយបើអ្នកដតីនោះល្អប៉ប៉ុណ្ណាក៏ដោយក៏ជាសេចក្តីបរិសុទ្ធល្អរបស់គេនោះនោះវាអត់មែនជារឿងរបស់យើងអាហ្នឹងដែលយើងត្រូវជ្រាបត្រូវដឹងពីបញ្ហាហ្នឹងវាអត់មានតាក់តងគ្នាអញ្ចឹងទៅយើងមិនចាំបាច់ទៅខ្វល់ខ្វាយរឿងអ្នកដតីដែលគេមិនបានធ្វើល្អឬក៏យ៉ាងណាយ៉ាងណីនោះទេយើងអស់ចិត្តជាមួយនឹងការប្រៀនប្រដៅតែចិត្តខ្លួនយើងមួយទៅបានហើយហ្នឹងហើយ
យើងមិនទៅលំបាកខ្វល់ខ្វាយនឹងអ្នកដទៃយ៉ាងនេះយ៉ាងនោះអីហ្នឹងយើងមិនជាខ្វល់ខ្វាយអីពេកយើងសុខចិត្តតែអប់រំចិត្តខ្លួនឯងមួយទៅគឺល្អណាស់ទៅហើយនឹងឯងមិនទៅលំបាកនឹងស្វែងរកខាងសម័យនេះឥឡូវរកអ្នកមានសិលលំបាកណាស់ឬក៏ថារកអ្នកមានសទ្ធាពិតប្រកបរកអ្នកចេះដឹងធម៌ពិតប្រកបរកអ្នកមានគុណធម៌អីហ្នឹងថាលំបាករកណាដឹងជាអ្នកណាទេអាហ្នឹងយើងរវល់តែរកអ្នកដទៃតាមពិតយើងរកនៅក្នុងចិត្តខ្លួនយើងទៅយើងសាងចិត្តនឹងឲ្យទៅជាចិត្តល្អទៅវាជួបហើយជាមួយមនុស្សល្អគឺខ្លួនឯងហ្នឹងណានៅពេលដែលយើងបានសិក្សាព្រះធម៌សមាធិនៅសេចក្តីល្អសពគ្រប់បែបយ៉ាងយើងជួបជាមួយនឹងគុណធម៌ហ្នឹងហើយហ្នឹងគឺពុទ្ធបរិស័ទទាំងអស់នឹងបានជួបជាមួយនឹងមនុស្សល្អគឺខ្លួនឯងដែលបានអប់រំល្អហ្នឹងណាហើយព្រះរមានពភាព្រះអង្គទ្រង់សំដែងយោធេថៈមីរាំងបញ្ញាវុធេនៈច្បាំងជាមួយមីដោយអាវុធគឺបញ្ញានឹងអាវុធគឺបញ្ញាបញ្ញានឹងជាអាវុធណាព្រះអង្គទ្រង់ប្រទានឲ្យភិក្ខុទាំង500អង្គនឹងយកបញ្ញានឹងទៅសិក្សាធ្វើជាអាវុធតទល់ជាមួយនឹងពួកអមនុស្សទាំងឡាយទាំងពួងនឹងផងនឹងឯងគឺករណីយមេតសោតនឹងដែលភិក្ខុសិក្សាដោយបញ្ញាហើយនឹងយកទៅស្វាធ្យាយទៅអមនុស្សទាំងអស់នឹងក៏ស្រឡាញ់រាប់អានភិក្ខុទាំងឡាយទាំងពួងនឹងបាច់ដៃបាច់ជើងបោសម្អាតទីសណ្ដាសណ្ដាហើយនឹងយកចិត្តទុកដាក់អាណិតអសូរភិក្ខុទាំង500អង្គនឹងហើយបន្ទាប់មកទៀតគឺបានតាំងនៅក្នុងកម្មដ្ឋានល្អទៅព្រះអង្គក៏ប្រទានអាវុធគឺបញ្ញានឹងបន្ថែមទៀតចឹងដែរគឺសម្ដែងវគាថានឹងគឺឲ្យភិក្ខុនឹងច្បាំងជាមួយនឹងមីបន្តទៀតដតីអំពីមីអមនុស្សណាមីគឺពូរុក្ខទេវតាអីដែលចង់បៀតបៀនអីហ្នឹងអានឹងមីខាងក្រៅទេតែមីខាងក្នុងបន្តទៅទៀតហ្នឹងគឺកិលេសហ្នឹងឯងដែលជាមីហើយកិលេសសេចក្តីសៅមកហ្នឹងគឺត្រូវយកបញ្ញានឹងទៅតទល់នឹងឯងបញ្ញាឬក៏សតិក្នុងការរលឹកនៅសភាវៈលក្ខណៈរូបធម៌នាមធម៌នឹងគឺជាអាវុធមួយដែលធ្វើឲ្យកិលេសនឹងខ្លាចកិលេសបាបអកុសលនឹងវាខ្លាចបញ្ញាណាស់វាខ្លាចសតិណាស់ដែលឧបមាឧទាហរណ៍ដូចជាសត្វកណ្ដុលដែលវាខ្លាចឆ្មាអញ្ចឹងហ្នឹងឯងឲ្យតែមានឆ្មាទៅដល់សត្វកណ្ដុលកណ្ដោហ្នឹងវារត់អស់ហើយវាគ្មាននៅហ៊ាននៅចិត្តឆ្មាទេគាត់តែឮសំឡេងឆ្មាទៅហ្នឹងវារត់ណាស់វាខ្លាចឆ្មាណាស់ហ្នឹងឯងឬក៏ដូចជាទន្សាយខ្លាចសត្វសណ្ដោអីអញ្ចឹងយ៉ាងណា
កិលេសនឹងវាខ្លាចបញ្ញាវាខ្លាចបញ្ញាវាខ្លាចសតិហើយកិលេសនឹងវាអត់ខ្លាចអវិជ្ជាវាអត់ខ្លាចជាមួយនឹងការប្រមាថ្វេសប្រហែសអីទេសេចក្តីប្រមាថ្វេសប្រហែសនឹងជាបព្វពួករបស់វាអញ្ចឹងសតិនឹងវាអត់ខ្លាចទេមិនជាអាវុធដើម្បីនឹងទៅដេញនៅកិលេសបានទេសេចក្តីប្រមាថ្វេសប្រហែសការទ្រុះសិលការមិនធ្វើទានអីហ្នឹងណាអាហ្នឹងវាមិនអាចទៅដេញកិលេសអីបានទេហ្នឹងវាមានតែចម្រើនកិលេសតទៅទៀតប៉ុន្តែដល់ទៅអាវុធគឺបញ្ញានេះបញ្ញាវុទ្ធេនៈនឹងគឺថាឲ្យតែកើតឡើងសតិមិនអាចនឹងថាអនុញ្ញាតឲ្យកិលេសនឹងនៅបានទៀតទេសតិបញ្ញានឹងគឺថាបណ្ដិញនៅអកុសលនឹងចេញតែម្ដងណាអកុសលនឹងមិនអាចតាំងនៅបានទៀតទេទោះបីជាថាចង់នៅយ៉ាងម៉េចក៏នៅមិនបានដែរដូចជាព្រះបញ្ញាគុណរបស់ព្រះរមៀនព្រះភីអញ្ចឹងណាដែលព្រះអង្គមានបញ្ញាដ៏អស្ចារ្យទៅពេលដែលព្រះអង្គបានសម្រេចនៅបញ្ញាជាសម្មាសម្ពោធិញ្ញាណនឹងកិលេសនឹងអត់មាននៅជាមួយព្រះអង្គបានទៀតទេខ្ទាតរបូតខ្ទេចខ្ទីអស់ហ្នឹងហើយអត់មានសេះសល់ហ្នឹងហើយបញ្ញានៅក្នុងសន្តាននៃព្រះអរិយបុគ្គលអីហ្នឹងក៏អញ្ចឹងកិលេសហ្នឹងគ្រាន់តែបញ្ញាកើតឡើងកិលេសហ្នឹងវាទៅឯងទៅហ្មងអាវុធគឺបញ្ញាហ្នឹងណាគ្រាន់តែកើតឡើងកិលេសហ្នឹងវារលត់ទៅឯងគឺបញ្ញាទេអញ្ចឹងពុទ្ធបរិស័ទយើងចង់លាងជម្រះកិលេសវាអត់មានអីដែលល្អជាងការចម្រើននៅបញ្ញាហ្នឹងហើយការចម្រើននៅបញ្ញាទេដែលធ្វើឲ្យកិលេសបាបអកុសលហ្នឹងវាសាបរលាបវាស្ងួតហួតហែងទៅវារបូតរបេះទៅវាស្វិតស្ពូនទៅវាធូរថយវាអន់កម្លាំងទៅអាហ្នឹងមានតែបញ្ញាទេទៅរស្អីឲ្យល្អជាងនឹងដឹងជាទៅរស្អីទេទៅតតតុលប្រឈមមុខជាមួយនឹងចិត្តស្អប់ចិត្តស្រឡាញ់ចិត្តវង្វេងអីនេះដោយយើងទាំងអស់គ្នាវាអត់ពឹងបញ្ញាយកស្អីទៅតតុលជាមួយនឹងចិត្តស្អប់ចិត្តស្រឡាញ់នឹងបានហ្នឹងហើយបើសេចក្តីស្រឡាញ់នឹងវាកើតឡើងវាដើរតួដូចជាមិត្តស្និទ្ធស្នាលមកអញ្ចឹងអីនោះហើយអត់មានបញ្ញាធ្វើម៉េចនឹងឃើញសេចក្តីស្រឡាញ់នឹងវាជាមារវាជាសត្រូវវាជាហេតុដែលនាំឲ្យកើតទុក្ខអត់ស្គាល់អត់ឃើញអត់ដឹងទេព្រោះលោភៈដែលវាកើតឡើងក្នុងសន្តានវាចេញរូបរាងមកវាធ្វើដូចជាមិត្តស្និទ្ធស្នាលអីជាមួយយើងអញ្ចឹងណាវាធ្វើដូចជាស្និទ្ធស្នាលវាដូចជាស្រឡាញ់យើងវាធ្វើហាក់បីដូចជាថាចង់បានអ្វីគ្រប់យ៉ាងទាំងអស់មកឲ្យយើងឲ្យយើងនឹងបានទទួលឲ្យយើងនឹងបានស៊ីសោយឲ្យយើងនឹងបានបរិភោគឲ្យយើងនឹងបានឆ្អែតឲ្យយើងនឹងបានយ៉ាងនេះយ៉ាងនោះបានសុបាយបានអីអីចឹងទៅហ្នឹងលោភៈដែលវាចេញមក
ក្នុងការប្រាថ្នាក្នុងអារម្មណ៍ហ្នឹងវាសុទ្ធតែដើរទូនីតិធ្វើហាក់បីដូចជាដើម្បីឲ្យយើងបានសុខបានចម្រើនអញ្ចឹងក៏ប៉ុន្តែនៅពេលដែលអត់បានតាមបំណងរបស់វាវាទៅជាមិនសុខចិត្តណាវាទៅជាក្តៅក្រហាយវាទៅជាក្តៅក្រហាយហើយចុះបើបំណងរបស់លោភៈហ្នឹងវាគ្រាន់តែដើម្បីឲ្យយើងសុខសប្បាយឲ្យយើងស្រួលចុះអាម៉េចគាត់មិនបានតាមវាទៅជាក្តៅក្រហាយថាហ្នឹងវាមិនជាមិត្តពិតប្រាកដនឹងឯងមិនជាមិត្តពិតប្រាកដទេវាស្គាល់តែពីខាងបានដល់តែអត់បានវាអត់សុខចិត្តនឹងឯងវាដឹងតែបានវាអត់បានវាមិនសុខចិត្តអាហ្នឹងវាមិនល្អអីជាមួយយើងទេលោភៈហ្នឹងនោះដែលវាជាប់ជំពាក់នឹងរូបនឹងសំឡេងនឹងក្លិននឹងរសនឹងផោតថាពះណាដែលធ្វើរឹកធ្វើរៀងហាក់បីដូចជាថាធ្វើអ្វីអ្វីដើម្បីយើងសុខចម្រើនសុខសប្បាយស្អីស្អីហ្នឹងវាធ្វើហាក់បីដូចជាថាល្មមតែយើងចាញ់បោកវាហ្នឹងនឹងតែដល់ទៅបញ្ញាទៅឃើញរឹកទៅដឹងរឹករបស់លោភៈនឹងច្បាស់ចឹងលោភៈហ្នឹងគឺមិនអាចមកបន្លំខ្លួនអីនៅក្នុងសន្តានបតីនៃព្រះអរិយាអីបានទៀតទេលោភៈហ្នឹងនៅតែជាមួយបថុជននៅតែជាមួយនឹងអន្ធៈបថុជនវាបន្លំខ្លួនតែបន្តិចទៅគឺយើងមើលលែងស្គាល់ហើយលោភៈហ្នឹងណាមិនចាំកាឡាខ្លួនអីពេកទេតែបន្តិចទៅគឺមើលលែងស្គាល់ឡាលោភៈហ្នឹងវាធ្វើឲ្យយើងវង្វេងទៅតែម្ដងពីព្រោះវាឆ្លើយទូនីតិថាបានរូបនឹងដើម្បីខ្លួនយើងបានសំឡេងនឹងដើម្បីខ្លួនយើងបានអ្វីអ្វីទាំងអស់ដើម្បីខ្លួនយើងហើយចុះយើងមិនស្រឡាញ់យើងហើយដល់គេធ្វើអីដើម្បីយើងយើងមិនស្រឡាញ់អ្នកហ្នឹងហ្នឹងហើយយើងអស់ចិត្តនៅត្រង់ឯថាគេធ្វើអីដើម្បីយើងហ្នឹងហើយហើយដល់ទៅវាអត់បានតាមដែលចិត្តវាបានហ្នឹងវាតាំងខ្មូលខ្មាញ់វាតាំងក្ដួលក្ដៅក្ដុកក្ដាក់អីអីសັບគ្រប់ទាំងអស់ហ្នឹងដូច្នេះបញ្ញាទេសតិទេដែលអាចដឹងរឹកចរិយាមារយាទរបស់លោភៈសេចក្ដីចោលចម្ពាក់ហ្នឹងមានតែសតិមានតែបញ្ញាហ្នឹងណាដែលយើងចម្រើនរាល់រាល់ថ្ងៃក្នុងការស្ដាប់ពធរៀនធោអីអីទាំងអស់ហ្នឹងគឺថាចម្រើននៅបញ្ញាដើម្បីឲ្យបញ្ញាហ្នឹងមានកម្លាំងទៅលោភៈឯងចង់ទៅកលាខ្លួនធ្វើអីក៏ដឹងដែរនឹងឯងចង់កលាខ្លួនធ្វើជាចង់បាននេះបាននោះមកហុចឲ្យស្អីណាអីណាអីមកធ្វើរឹកឯងដូចជាចិត្តបានណាស់អីណានឹងយល់ហើយមិនបាច់ចាំមកធ្វើអីទេដឹងហើយអ្នកឯងនឹងនោះពេលបានក៏ធ្វើមកឯងអឲ្យណាឯណីបន្ទាប់ពីអឲ្យអាងនឹងអន់ហើយអាងនឹងសកត់កគ្នាឲ្យគ្នាខំប្រឹងទៅរកឲ្យបានមកអីមកហើយតាំងឆ្លើយដាក់ថាដើម្បីខ្លួនឯងដើម្បីអ្នកឯងដើម្បីយើងអីអីចឹងទៅយូរយូរទៅខ្ជិលខ្ជិលធ្វើតាមលោភៈហ្នឹងអរិយបុគ្គលខ្ជិលធ្វើតាមលោភៈបញ្ញាកើតឡើងដឹងការពិតទៅអត់ខ្ជិលធ្វើតាមលោភៈហ្នឹងនៅវាបោកប្រើមកសង្សារវត្តមកហើយនឹងវាបោកប្រពន្ធណាទៅធ្វើនេះធ្វើនោះក៏លោភៈចូលទៅ
ដើម្បីបាននេះបាននោះមករហូតធ្វើបាបទៅធ្វើបាបសុតសុតទៅដូចជាសម្លាប់លួចប្រព្រឹត្តអាក្រក់អីផ្សេងផ្សេងទៅថាវាអាក្រក់ទៅហើយអាក្នុងរឿងធ្វើបុណ្យធ្វើទានអីហើយហ្នឹងណាវាមានលោភៈជាបរិវារអីហូហែទៅអញ្ចឹងហ្នឹងហើយសុទ្ធតែលោភៈហ្នឹងវាចូលទៅដើម្បីប្រលួងណាលួងលោមរបស់ហងអែលធ្វើទៀនទៅណាជាតិក្រោយណែមានសម្បត្តិច្រើនហ្នឹងហើយណែស្បង់ជីវរអីអីហ្នឹងធ្វើទៅឲ្យពណ៌សម្បុរឲ្យស្អាតអនាគតឲ្យយើងស្អាតឃើញណាលោភៈវាចូលទៅមិនមែនហាមឃាត់ក្នុងការធ្វើទៀនអីទេតែចង់និយាយថាលោភៈហ្នឹងវាចូលទៅស៊ីបនយើងក្រាប់ក្រាប់ក្រាប់ហើយណាញាតិញោមលួចបនណាបើសិនជាក្នុងខណៈហ្នឹងជាខណៈជ្រះថ្លាវិញណាល្អណាស់ប៉ុន្តែឃើញលោភៈវាចូលទេក្នុងខណៈនៃការធ្វើទៀនអីហ្នឹងធ្វើបនហ្នឹងវាពិតជាបានបនហើយអទីបតោចខតោហោតេហ្នឹងបូជាបតិបបានភ្នែកល្អបានបញ្ញាអីចឹងទៅហើយដល់ទៅហ្នឹងគឺថាជាការពិតនៃធម្មជាតិធ្វើល្អបានល្អអញ្ចឹងព្រោះតែលោភៈវាចូលទៅធ្វើទៅដើម្បីឲ្យជាក្រោយហ្នឹងភ្នែកល្អភ្នែកភ្លឺអដាក់បាយទឹកនំចំណីទៅឲ្យយើងនឹងមានកម្លាំងអីចឹងទៅភេសជ្ជៈឲ្យច្រើនទៅឲ្យយើងនឹងជារោគសិតតែដើម្បីយើងមកទាំងអស់ព្រោះលោភៈហ្នឹងវាប្រព្រឹត្តទៅជាមួយនឹងសកាយតថេទៀតណូអញ្ចឹងលោភៈវាបន្លំខ្លួនហ្មងបន្លំខ្លួនធ្វើអីដើម្បីយើងនឹងហើយហើយកំពុងធ្វើបុណ្យហើយនឹងវាចូលមកទៀតប្រាថ្នាយ៉ាងនេះយ៉ាងនោះឲ្យកើតក្នុងជាតិណាណាហ្នឹងណាឲ្យកើតឡើងក្នុងតកូលអ្នកមានទៅកុំឲ្យស្គាល់ក្រឲ្យសោះឲ្យមានមេត្តាក៏ចិត្តល្អបៃតាក៏ចិត្តល្អបងប្អូននឹងក៏ល្អហើយបានប្តីបានប្រពន្ធនឹងក៏ល្អហើយបានកូនទៀតក៏ល្អបានអាយុនឹងក៏វែងស្អីស្អីណាយណៃលោភៈនឹងវាចេញរឹកចេញរៀងមួយខ្សែរបស់វាទៅរវល់សម ਾਲ សម័យជាមួយនឹងផលចេតនាក្នុងការបំពេញបុណ្យស្រកបាត់យល់លើញាតិញោមរវល់សម ਾਲ សម័យជាមួយនឹងផលនឹងថ្វាយបង្គំព្រះមិនទាន់បាន3ដងផងអាដងទី1ហ្នឹងចាប់ផ្ដើមប្រាថ្នាបាត់ហ៎សុំយ៉ាងនេះសុំឲ្យខ្ពងខ្ពស់សុំឲ្យរស់ស៊ីមានបានសុំឲ្យរាសីឡើងអីណាអីអីចឹងទៅអាហ្នឹងលោភៈវាចូលបន្លំខ្លួនមកអញ្ចឹងហើយបើអត់បញ្ញាមិនទៅដឹងបើវាបន្លំខ្លួនធ្វើហាក់បីដូចជាធ្វើអីអីដើម្បីយើងអញ្ចឹងវាអត់មានបញ្ញាស្អីអ្នកទៅដឹងយើងគិតមើលបើវាធ្វើមកវាធ្វើហាក់ដូចជាស្រឡាញ់យើងណាស់វាធ្វើហាក់ដូចជាថាធ្វើអីអីដើម្បីយើងណាស់អញ្ចឹងបើអត់មានបញ្ញាស្អីអ្នកទៅដឹងពីព្រោះថាសត្រូវនេះវាជាសត្រូវខាងក្នុងហើយវាពូកែបន្លំខ្លួនបំផុតបន្លំខ្លួនបំផុតដែលភ្នែកធម្មតាមើលអត់ដឹងទេតលតែបញ្ញាអញ្ចឹងហើយបានជាយើងត្រូវការសិក្សាចម្រើនបញ្ញាចម្រើនសតិស្មារតីនឹងណាពីព្រោះគាត់បោកយើងមកយូរហើយនឹងឯងហើយយើងមើលបោកបន្តទៀតដោយកម្លាំងនៃសកាយតថៈនឹងវាបោកអីបន្តទៀតធ្វើនេះធ្វើនោះ
សំបីតែទៅកើតទេវលោកនឹងហើយក៏ដោយកម្លាំងបុណ្យប៉ុន្តែវាមានខ្សែតណ្ហានឹងទាញឲ្យជាប់នៅនឹងហ្នឹងហើយអោទៅដល់ព្រមលោកហើយហ្នឹងដែរជាលោកយៈឈានហ្នឹងហើយក៏នៅក្នុងភពនឹងដដែលអាចវិលអន្តោក្នុងសង្សារវត្តមកដដែលហ្នឹងឃើញទេលោភៈវាពូកែបន្លំខ្លួនសំបីបានឈានអីណាបឋមឈានទុតិយឈានដែលជាលោកយៈដែលជាបឋុជនបានរហូតដល់ចតុតិឈានបានរហូតទៅដល់ណែអាកាសានัญចាយតនៈឬក៏វិញ្ញាណัญចាយតនៈអីចឹងទៅសមាបត្តិទាំង8ហ្នឹងគឺបានហើយប៉ុន្តែលោភៈវាឆ្លើយថារបស់អញឃើញណារបស់យើងវាប្រមូលវាក្តោបមកដែលលោកកតរៈធោអត់កើតទាំងកាមាវិចរៈកុសលរូបាវិចរៈកុសលអរូបាវិចរៈកុសលលោភៈហ្នឹងវាអោបវាប្រមូលណាវាសង្កលថាជារបស់យើងត្រង់ដែលថាសង្កលថាជារបស់យើងរបស់យើងនឹងឯងដែលជាបពញ្ញៈធោបពញ្ញៈធោគឺមិនឲ្យសัตว์នោះរួចផុតចាក់ទុកបានទេវាត្រូវនៅក្នុងសំណាញ់នៃសង្សារវដ្តអញ្ចឹងមានតែអាវុធគឺបញ្ញានឹងទៀតដែលអាចកាប់ឆ្ការដែលអាចផ្ដាច់នៅខ្សែលោភៈនឹងទៅបានហ្នឹងហើយអញ្ចឹងបានថាបញ្ញានឹងអស្ចារ្យណាស់គួរដល់ការគោរពគួរដល់ការបូជាណានឹងដែលយើងសិក្សាមើលទៅអ្នកណាទៅដឹងកិលេសខាងក្នុងរបស់យើងជាងបញ្ញារបស់យើងទេហ្នឹងហើយអ្នកណាអ្នកណាក៏មិនដឹងជាងយើងដែរព្រះសម្មាសម្ពុទ្ធចុះព្រះអង្គដឹងបតីដឹងចិត្តរបស់មនុស្សសត្វមនុស្សទេវតាអីទាំងអស់នឹងរឿងរបស់ព្រះអង្គរឿងរបស់ព្រះអរហន្តរឿងរបស់អ្នកដែលបាននៅបរចិត្តវិជាឬក៏ចេតោបរិយញ្ញាណអីចឹងចុះប៉ុន្តែរឿងការប្រព្រឹត្តបច្ចុប្បន្ននេះណាមានតែយើងទេដែលអាចដឹងខ្លួនយើងច្បាស់ហើយយើងទេដែលអាចលៀងជ្រះយើងទេដែលអាចកំណត់ដឹងនៅចិត្តនោះនោះហើយបណ្ដិញនៅបាបអកុសលនឹងចេញពីចិត្តដឹងឯងលោភៈដែលវាមានកម្លាំងវាធ្វើឲ្យយើងនឹងលំបាកយ៉ាងនេះយ៉ាងនោះហើយលោភៈនឹងឯងដែលជាសមុទយសច្ចៈដែលព្រះរមៀនវិភាព្រះអង្គទ្រង់ត្រាស់សម្ដែងសមុទយសច្ចៈហេតុនៃសេចក្តីទុក្ខទៅអាយុហណត្ថោប្រមូលនៅសេចក្តីទុក្ខមកប្រគល់ឲ្យនឹងឯងនិទានណត្ថោគឺប្រគល់ឲ្យនៅសេចក្តីទុក្ខនឹងហើយសង្យោគត្ថោគឺថាប្រកបនៅសេចក្តីទុក្ខមកឲ្យទៀតនឹងបលពោតពលិបលិពោតណត្ថោគឺមានអត្ថាធ្វើឲ្យកង្វល់នឹងឯងហើយដល់មកកើតទុក្ខនឹងអញ្ចឹងបានថាអរគុណដល់ព្រះសាសនានឹងសម្បើមណាស់ដែលមានសាសនានឹងទេដែលអាចសិក្សានៅការពិតដល់ល្អិតមានជម្រៅទៅបាននឹងមានតែធัวក្នុងព្រះសាសនានឹងតែប៉ុណ្ណោះអញ្ចឹងហើយបានព្រះអង្គសម្ដែង
ក្នុងប្រសូរទាំងឡាយទាំងពួងហ្នឹងគឺព្រះអង្គតែងសម្ដែងថាអិធៈភិក្ខវេភិក្ខុក្នុងសាសនានេះរហូតហ្នឹងហើយភិក្ខុក្នុងសាសនានេះព្រះអង្គមិនបានសម្ដែងដល់សាសនាដទៃពីព្រោះសាសនាដទៃអត់មានអរិយមគ្គប្រកបដោយអង្គ8ទេអត់មានការប្រកាសនៅអរិយមគ្គប្រកបដោយអង្គ8ទេដូច្នេះមានតែក្នុងសាសនានេះប៉ុណ្ណោះដែលមានការប្រកាសនៅអរិយមគ្គប្រកបដោយអង្គ8អញ្ចឹងបានព្រះអង្គតែសម្ដែងអិធៈភិក្ខវេភិក្ខុក្នុងសាសនានេះហ្នឹងហើយហ្នឹងគឺព្រះអង្គសម្ដែងអញ្ចឹងបានន័យថាក្នុងសាសនានេះមាននៅធម៌ដែលជាគ្រឿងបណ្ដេញនៅខ្មោចព្រាយបិសាចគឺកិលេសក្នុងចិត្តហ្នឹងមានយ៉ាងពិតប្រាកដហ្នឹងឯងណានេះជាណាធម្មបរិយាយខាងដើមបន្តិចចឹងទៅហើយក៏យើងនឹងសិក្សានៅគាថាបន្តទៅទៀតតកតងនឹងគាថានឹងដដាលញាតិញោមក៏បានសិក្សាហើយកំភូប្រម៉ាំងនឹងហើយខាងចុងគឺជីតัญចរៈខេអនិវេសនោសយារក្សានៅជំនះដូច្នេះហើយនឹងគឺមិនឲ្យចាញ់ទៅវិញទេមិនដំអកនៅក្នុងធម៌នឹងអីចឹងណាហ្នឹងហើយហើយយើងសិក្សានៅគាថាមួយបន្តទៀតខ្លីទេហើយគាថានឹងក៏ញាតិញោមចេះចាំច្រើនគឺប្រសងលោកបានស្វាតឈាយពេលធ្វើពិធីអនុមោទនាផតអីយ៉ាងណាក៏តែងតែសូត្រអជារាងវតយ៉ាងកាយយោបថវឹងអធិសេសតេឈុតធោអបេតៈវិញ្ញាណោនិរដ្ឋังវៈកលឹងករាងឃើញទេព្រោះហើយញាតិញោមហ្នឹងហើយអោណោមិនយូរប្រមាណទេតើកាយនេះមានវិញ្ញាណទៅប្រះគេយកទៅចោលផុតហើយមុខជានឹងដេកស្ដោកស្ដឹងលើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានអាហ្នឹងកាយហ្នឹងណាអានឹងញាតិញោមចេះអានហើយគេថាហ្នឹងហើយមែនទេណាចេះហើយហ្នឹងហើយញាតិញោមណាដែលអត់តន់ចេះហ្នឹងគឺពីព្រោះយើងស្ដាប់ធម៌ហ្នឹងប្រសងសោតណាហើយធម៌ហ្នឹងព្រះអង្គសំដែងប្ររពចំពោះព្រះពោតេកតៈតេសធេហ្នឹងហើយហ្នឹងហើយព្រះពោតេកតៈតេសធេនឹងណាគឺលោកមានអាពាធ្ងន់ធ្ងរណាស់ដែលព្រះអង្គសម្ដែងពធរនឹងហើយលោកបានសម្រេចភាពជាព្រះអរហន្តនឹងណាហ្នឹងហើយអង្គសម្ដែងពីកាយនេះមិននៅយូរប្រមាណមានភិក្ខុមួយអង្គឈ្មោះថាព្រះតេសៈលោកឈ្មោះតេសៈហើយដល់ទៅលោកមានអាពាធ្ងន់ធ្ងរអញ្ចឹងទៅលោកបួសក្នុងសាសនានឹងដែរក្នុងវត្តជេតពនណាលោកគាត់ណបួសឡើងមកហ្នឹងលោកចាប់ផ្ដើមមានអពាធរលរៀលពេញខ្លួនមានពងបែកទាំងពីដៃពីជើងពីខ្លួនអីទាំងអស់ពងបែកដំបងប៉ិនក្របស្ពៃឯងយូរទៅហ្នឹងប៉ិនក្របសដាយបាយធំទៅធំទៅរិចរៀលដាលទៅដំបៅឲ្យពេញខ្លួនហើយទៅជាប៉ិនផ្លែកទួតព្រៃអីទៀតពងបែកពេញខ្លួនណាញាតិញោមហ្នឹងហើយហ្នឹងរឿងរបស់កម្មណាហើយដាក់ថ្នាំអីក៏មិនជាអញ្ចឹងទៅហើយដំបៅស្បែកហ្នឹងវាអាលេះអាលួយអស់ហើយដំបៅដល់ក្នុងសាច់ទៀតហើយដល់ទៅដំបៅក្នុងសាច់គ្រប់កន្លែងទាំងអស់
សិតតែខ្ទុះហើយនឹងឈាមហូរចេញមកអញ្ចឹងទៅដំបៅដល់ឆ្អឹងហើយប៉ះពាល់ដល់ខួរក្នុងឆ្អឹងទៀតបែកឆ្អឹងចេញដំបៅមកអាពាធ្ងន់ធ្ងរណាលោករហូតដល់ភិក្ខុដតីមិនអាចនៅជាមួយនឹងព្រះពោតេកតៈទេសថេរនឹងបានអន្តេវាសិករបស់លោកនឹងក៏ទៅចោលលោកអស់ទៅព្រោះអត់មានណាហ៊ាននៅចិត្តលោកមានក្លិនស្អុយពោតេមកស្អុយបានគេដាក់ឈ្មោះថាព្រះពោតេកតៈទេសថេរនឹងគឺព្រះថេរដែលមានក្លិនស្អុយមានដំបៅអញ្ចឹងណាស្អុយក្នុងកុដិនឹងអត់មានណាចូលទៅចិត្តទេបរិស័ទណាក៏មិនហ៊ានដើរចូលទៅក្បែរកុដិនឹងដែរលោកក៏រស់នៅយ៉ាងកណ្ដោយកណ្ដែងមកអង្គឯងអាពាតហើយងើបបន្រួចទៅទៀតដំបៅពេញខ្លួនហើយស្បង់ជីវរលោកនឹងសុទ្ធតែខ្ទុះហើយឈាមប្រឡាក់ពេញនឹងឯងនៅពេលដែលព្រះធម្មនិភិកព្រះអង្គទ្រង់ពិចារណាជាធម្មតាពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ពិចារណាឧបនិស្ស័យសត្វគួរត្រាស់ដឹងមិនគួរត្រាស់ដឹងគួរសម្ដែងធម៌ប្រោសឬក៏ទៅបណ្ឌបាតដើម្បីប្រោសអីយ៉ាងណាគឺព្រះអង្គតែងតែពិចារណាក្បាលប្រលប់ហ្នឹងព្រះអង្គពិចារណាពីប្រកណ្ណកត់ទៅកណ្ដាប់ចក្រវាលហើយចិត្តភ្លឺបានព្រះអង្គចាប់ដើមពិចារណាពីកណ្ដាប់ចក្រវាលមកដល់ប្រកណ្ណកត់កន្លែងព្រះអង្គទ្រង់គង់នឹងវិញជួនជាពេលនោះព្រះអង្គក៏ទ្រង់ពិចារណាឃើញឧបនិស្ស័យគ្រប់គ្រាន់របស់ព្រះពោតេកតៈទេសថេរនឹងមាននិស័យគ្រប់គ្រាន់ហើយនឹងតាមដែលនិស័យមនុស្សធម្មតាបើមិនមែនជាសត្វដែលត្រូវបានសម្រេចនៅភាពជាព្រះអរហន្តទេអាពាធប៉ុណ្ណឹងអាចស្លាប់ហើយប៉ុន្តែដែលអាចត្រូវបាននៅអរហត្តគុណនឹងគឺមិនស្លាប់ទេនឹងឯងអ្នកដែលត្រូវបានអរហត្តគុណនឹងទោះបីជាថាលង់ទឹកត្រូវស្លាប់ក៏អត់ស្លាប់ឧទាហរណ៍ថាលង់ទឹកសមុទ្រដូចជាព្រះពីហយៈអីចឹងនៅក្នុងសមុទ្រ10ថ្ងៃអីចឹងអត់ស្លាប់ទេព្រោះជាតិនឹងជាតិដែលត្រូវបានអរហត្តមានអន្តរាយអីក៏មិនត្រូវប៉ះពាល់ដល់ជីវិតដែរនឹងឯងណាអត់ត្រូវប៉ះពាល់ដល់ជីវិតទេលើកលែងតែបានព្រះអរហត្តសិនចឹងតាមដែលអពាធរបស់ព្រះពោតេកតៈទេសថេរនឹងលោកអពាធធ្ងន់ណាទាំងពីស្បែកសាច់ឆ្អឹងខួរក្នុងឆ្អឹងហ្នឹងហើយលោកមិនដឹងជាចុកចាប់ពើតផ្សាអីបណ្ណាទេញាតិញោមងើបទៅស្រង់ទឹកអីក៏មិនកើតរឹងដៃរឹងជើងអស់ទៅណាញាតិញោមគិតមើលលំបាកណាស់ហើយมันមានសម្ដែងថាលោកនឹងមានក្រុមគ្រួសារអីមកជួយមើលអីក៏បានលឺអញ្ចឹងដែរគ្រាន់តែមានសម្ដែងថាភិក្ខុដែលជាអន្តេវាសកកូនសិស្សរបស់លោកអីហ្នឹងក៏ទៅចោលលោកទៅព្រោះគេនៅទ្រាំជាមួយនឹងអាពាធហ្នឹងមិនបានតទៅទៀតទេអញ្ចឹងទៅព្រះដ៏មានភិក្ខុព្រះអង្គទ្រង់ស្ដេចយាងទៅព្យាបាលពោតេកតៈទេសថេរនឹងដោយព្រះអង្គឯងទៀតព្រះអង្គអត់មានប្រកាន់អត់មានរើសអីថាព្រះអង្គជាសាស្តានៃលោកហើយមកមើលជំងឺអាពាធសិតតែខ្ទុះហើយនឹងឈាមហូរចេញអីនឹងដំបៅអីក្លិនស្អុយអីនឹង
ព្រះអង្គមិនបានរើសអើងចឹងទេណាព្រះអង្គយាងទៅរៀបចំនឹងលើកគ្រែលើកអីភិក្ខុដតីនឹងក៏ជួយឃើញព្រះអង្គយាងទៅហើយទៅដាច់ចិត្តឲ្យព្រះអង្គធ្វើដោយខ្លួនព្រះអង្គម៉េចគឺថាភិក្ខុដតីដតីនឹងក៏ខ្វល់ខ្វាយបបិទ្ធព្រះអង្គដល់ចម្រើនកិច្ចការនេះសំគួរដល់ខ្ញុំព្រះអង្គទាំងឡាយចោះបានខ្លះទៅលើកគ្រែខ្លះទៅធ្វើស្អីស្អីចឹងទៅបានព្រះអង្គផ្ទាល់ទៀតព្រះអង្គទៅដាំទឹកព្រះរាមានិភាពព្រះអង្គទៅដាំទឹកយកឆ្នាំងហ្នឹងយកឆ្នាំងទៅដាំទឹកក្តៅនឹងវិខោដតីទៀតក៏ធ្វើកិច្ចការងារផ្សេងក្នុងកុដិហ្នឹងចឹងទៅព្រះរាមានិភាពព្រះអង្គទៅដាំទឹកក្តៅនឹងហើយទុកឲ្យក្តៅអ៊ុនអ៊ុនល្មមចឹងទៅបានលើកព្រះពោតិកតេពោតិកតទេសធេនឹងហើយព្រះអង្គស្រោចនៅទឹកក្តៅអ៊ុនអ៊ុននឹងដែលដំបៅពេញខ្លួនព្រះអង្គទ្រង់យកពហុសរបស់ព្រះអង្គនឹងលាងជម្រះនឹងឯងលាងជម្រះឲ្យខ្ទុះនឹងឈាមនឹងស្រក់ទៅតាមទឹកអញ្ចឹងទៅហើយងើបមានទៅរួចអីព្រះអង្គគ្រាលើកមកទៀតហើយណែនឹងហើយហើយព្រះអង្គឲ្យភិក្ខុដតីនឹងបោកស្បង់បោកជីវរដែលប្រឡាក់ដោយមន្ទិលសៅមកក្រៃលែងហ្នឹងណាខោដតីនឹងក៏បោកស្បង់បោកជីវរហើយហាលឲ្យស្ងួតកលាស់អីអីចឹងទៅហើយមើលថាកាយនឹងរៀងត្រង់បានធូរស្បើយបន្តិចហើយបានលាងដោយទឹកក្តៅអ៊ុនអ៊ុននឹងមើលទៅរៀងសះស្បើយបន្តិចហើយមានកម្លាំងកាយមានកម្លាំងចិត្តដែលជាប្រកដីរាល់ថ្ងៃនឹងលោកគង់នៅអន្តឹកអន្តឹកលើក្រែណាហើយដែលដំបៅពេញខ្លួនអញ្ចឹងក្រោកទៅណាមិនរួចពេលនេះកម្លាំងចិត្តមានហើយព្រោះព្រះរាមានិភិយព្រះអង្គយាងទៅដោយព្រះអង្គផ្ទាល់អញ្ចឹងទៅទៀតណាភិក្ខុដតីក៏យកចិត្តទុកដាក់ឡើងវិញហើយជាពិសេសគឺព្រះអង្គនឹងហើយដែលព្រះអង្គយាងទៅណាយើងគិតមើលអ្នកឈឺបើមានអ្នកណាដែលជាទីស្រឡាញ់ជាទីគោរពនឹងបានទៅមើលគឺបានកម្លាំងចិត្តណានឹងឯងបានកម្លាំងចិត្តណាអញ្ចឹងព្រះពោតិកតៈទេសថេលោកមានកម្លាំងចិត្តខ្លាំងណាស់ព្រោះអីព្រោះព្រះអង្គស្រាយយាងទៅថែទាំផ្ទាល់ពេលហ្នឹងព្រះអង្គមានទៅខ្ពើមរអើមញញើតញើមអីទេព្រះអង្គទ្រង់ធ្វើតែភិក្ខុដតីហ្នឹងក៏ជួយក្នុងកិច្ចការងារហ្នឹងអញ្ចឹងទៅណាព្រះអង្គទ្រង់ស្វែងយល់ថាក្នុងលោកនេះក្រៅអំពីតថាគតអត់មាននរណាជួយព្រះពោតិកតៈទេសថេទេក្នុងលោកនេះអត់មាននរណាជួយបានទេមានតែព្រះអង្គមួយគត់ទើបព្រះអង្គស្ដេចយាងទៅជួយហ្នឹងនៅពេលដែលបានហាលស្បង់ជីវរអីស្ងួតស្រួលបួលហើយកម្លាំងនឹងរៀងត្រង់មានឡើងវិញបន្តិចហើយលោកអាពាតធ្ងន់ស្ទើរនឹងមរណាទៅហើយនោះហ្នឹងហើយបានព្រះអង្គឃើញថាមានកម្លាំងសពគ្រប់ហើយបានព្រះអង្គសម្ដែងពធនឹងដល់ព្រះពោតិកតទេសថេព្រះអង្គសម្ដែងពធតកតងនឹងកាយនឹងមនាលភិក្ខុអ្នកចូលឃើញនៅកាយនេះដូចជាអង្កត់អស់រកប្រយោជន៍គ្មានមិនតាំងនៅយូរប្រមាណទេនឹងដេកស្ដោកស្ដឹងហើយបានព្រះអង្គសម្ដែងនៅព្រះគាថានឹងឲ្យព្រះពោតិកតទេសថេលោកស្ដាប់គឺអចរាងវតយ៉ាងកាយយ៉ានឹង
សូមពុទ្ធបរិស័ទទាំងអស់ពោលនៅគាថានឹងដើម្បីនឹករលឹកដល់គុណព្រះរមណីភិយទាំងអស់គ្នាសូមអនុមោទនាអចរិងវតយ៉ាងកាយោបថវឹងអធិសេសតេឈុតធោអបេតវិញ្ញាណោនិរដ្ឋังវៈកលង្ករังអោណោមិនយូរប៉ុន្មានទេតើកាយនេះមានវិញ្ញាណទៅប្រាសគេយកទៅចោលផុតហើយមុខជានឹងដេកស្ដោកស្ដឹងលើផែនដីដូចជាអង្កត់អោរកប្រយោជន៍គ្មានសូមអនុមោទនានឹងដែលព្រះអង្គសម្ដែងពីកាយជារូបកម្មដ្ឋានឲ្យព្រះពោតិកតៈទេសទ្ធេនឹងលោកស្ដាប់លោកមានកម្លាំងកាយអីឡើងវិញបន្តិចហើយដំបៅក៏មិនតន់ជីអីដែរប៉ុន្តែគាត់តែមានកម្លាំងមួយផ្លែតហ្នឹងបានព្រះអង្គឃើញថាព្រះភិក្ខុនឹងលោកមានកម្លាំងអីមានស្មារតីឡើងវិញហើយបានព្រះអង្គសម្ដែងប្រកាសថានឹងមកលោកចាប់បានទាំងអស់ព្រះអង្គចាប់ដើមតាំងពីខាងដើមគាថាកណ្ដាលគាថាខាងចុងគាថាអីហ្នឹងព្រះពោតិកតៈទេសទ្ធេលោកស្ដាប់បានទេលោកសង្វេគនឹងកាយហ្នឹងហ្មងមានធម៌មកសង្វេគនៅក្នុងកាយហ្នឹងណាលោកកំពុងតែមានកាយដែលប្រព្រឹត្តទៅដោយជំងឺអាពាធនឹងស្រាប់ហើយព្រះអង្គសម្ដែងពីកាយហ្នឹងទៀតគឺថាធម៌ហ្នឹងត្រូវជាមួយនឹងការពេទ្យជាស្ដែងនឹងហ្នឹងហើយអចរังវតយ៉ាងកាយោគឺប្រែថាកាយនេះមិននៅយូរប៉ុន្មានឡើយឃើញទេហ្នឹងហើយគឺអចរังហ្នឹងអចរังវតយ៉ាងកាយោកាយនេះមិននៅយូរប៉ុន្មានឡើយហ្នឹងកាលណាបើវិញ្ញាណទៅប្រាស់ហើយណាអបេតវិញ្ញាណណោហ្នឹងគឺថាមានវិញ្ញាណទៅប្រាស់ហើយឬក៏ថាវិញ្ញាណហ្នឹងរលត់ហើយហ្នឹងហើយកាយនឹងមុខជានឹងដេកស្ដោកស្ដឹងដូចជាអង្កត់អស់រកប្រយោជន៍គ្មានក្នុងព្រះអត្តកថាធម្មបទលោកសម្ដែងថាអង្កត់អស់នេះគឺចង់សម្ដែងពីអស់ណាដែលអត់ប្រយោជន៍ដូចជាឈើក្នុងព្រៃអីដែលគេទៅកាប់ក្លឹមកាប់មែកកាប់ស្អីស្អីស្អីអាណាល្អល្អយកអស់ទៅគេដឹកយកមកផ្ទះអស់ទៅហើយគេទុកអាឈើកំណាត់ឈើណាដែលអត់មានប្រយោជន៍សារៈខ្លឹមសារអីហ្នឹងគេចោលទៅព្រៃទៅហើយអ្នកដែលទៅព្រៃដើម្បីត្រូវការយកក្លឹមឈើទៅធ្វើសម្ភារៈទាំងឡាយទាំងពួងហ្នឹងគេមិនប្រាថ្នាយកអាឈើណាដែលជាអង្កត់អស់អត់ប្រយោជន៍យកទៅធ្វើទូក៏មិនកើតយកទៅធ្វើក្រែក៏មិនកើតយកទៅធ្វើស្អីស្អីក៏មិនកើតគេមិនយកទេអង្កត់អស់ហ្នឹងដែលព្រះអង្គយកមកឧបមាជាមួយនឹងកាយណាមិនមែនអង្កត់អស់ឈើល្អទេចង់និយាយពីរឿងឈើអន់ឈើអន់ប្រភេទឈើអន់នៅក្នុងព្រៃអ្នកចូលក្នុងព្រៃដើម្បីយកឈើក្លឹមអីទៅយកអីអាឈើអន់ហ្នឹងយ៉ាងណាមិញកាយនេះដូចឈើដែលអន់ដែលយកធ្វើអីមិនកើតអញ្ចឹងដឹងឯងវាអត់មានរឹងប៉ឹងរឹងមាំអីបានទេរូបរាងកាយហ្នឹង
មានយកទៅធ្វើជាស្អីឲ្យពិតប្រកបបានទេនឹងបានព្រះអង្គសម្ដែងចប់ព្រះពោតិកតៈទេសទេណាលោកក៏ពិចារណាដោយធម្មសង្វេអញ្ចឹងទៅសំណោះលោកណាលោកក៏បានសម្រេចភាពជាព្រះអរហន្តតែគួរឲ្យជ្រះថ្លានឹងគុណរបស់លោកមានបញ្ញាច្រើនណាស់ថ្មីត្បិតបើមានអពាតជំងឺអីប៉ុណ្ណឹងមែនតែលោកពេលព្រះអង្គគ្រាឡើងមកក្រោកអង្គុយទៅក៏ដូរស្បង់ជីវោអីថ្មីទៅស្ដាប់ធម៌បានសម្រេចធម៌អស្ចារ្យណាស់នឹងហើយមិនអាចនៅយូរអីបានទៀតទេលោកក៏បរិនិព្វានទៅនឹងព្រះអង្គក៏រៀបចំឲ្យភិក្ខុនឹងធ្វើសរីរៈនឹងឲ្យបូជាព្រះសរីរៈរបស់លោកយកប្រធានរបស់លោកវិញចុះក្នុងបច្ចេតដីក្នុងវត្តចេតពុននឹងទៅនឹងឯងណាព្រះសមិទ្ធិភិក្ខុព្រះអង្គទ្រង់បានជួយព្រះពោតិកតៈទេសថេរនឹងប៉ុណ្ណឹងឲ្យលោកនឹងបានបរិនិព្វានហើយភិក្ខុដតីនឹងក៏សន្ទនាគ្នាពីបបកម្មអីទេណោះលោកបានមានអាពាតអីយ៉ាងនេះហើយបនអីដែលលោកបានសម្រេចភាពជាព្រះរហន្តនឹងបានព្រះតមានភិក្ខុព្រះអង្គសម្ដែងបបកម្មក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធកស្សបៈទុសពលនឹងជាព្រានបក្សីអ្នកដាក់អន្ទាក់ចាប់បក្សីហ្នឹងណាសត្វស្លាបនឹងហើយចាប់សត្វនឹងបានមកគឺថាសម្រាប់យកទៅលក់នឹងឯងហើយសត្វណាដែលលក់មិនដាច់ថ្ងៃនឹងទេຕົកស្អែកគឺមិនទាន់សម្លាប់អីភ្លាមទេគាត់តែកាច់ជើងកាច់ស្លាបអីវាអញ្ចឹងទៅកុំឲ្យវាហើរួចកុំឲ្យវាទៅណារួចហើយក៏មិនបាច់ចាំប្រឡាក់អំបិលឲ្យខាតអំបិលអីដែរគាត់តែកាច់ជើងកាច់អីវាទៅវាទៅណាមិនរួចទេអីអញ្ចឹងណាលោកធ្វើកម្មនឹងកាលមុនជាព្រានបក្សីណាមែនទេរឿងអ្នកសម្លាប់សត្វឃើញទេតោះតនខ្លាំងណាស់ហ្នឹងហើយហើយថ្ងៃមួយហ្នឹងមានព្រះអរហន្តនិមន្តបិណ្ឌបាតមួយអង្គហើយលោកក៏ឃើញព្រានហ្នឹងក៏ឃើញព្រះអរហន្តនិមន្តបិណ្ឌបាតគាត់ថាយើងធ្វើតែបាបមកយូរហើយក៏អាំងសាច់នឹងឯងដាក់បាតលោកហើយប្រាថ្នាថាសូមឲ្យខ្ញុំកណ្ដាបានសម្រេចធម៌ដោយតែលោកម្ចាស់បានដែរហ្នឹងប៉ុណ្្នឹងប៉ុណ្្នឹងហើយដតីពីនឹងទៀតមិនសំដែងអីប៉ុនដតីទៀតទេគាត់តែសំដែងពីប៉ុនហ្នឹងហើយនឹងបាបហ្នឹងហ្នឹងឯងប៉ុនហ្នឹងហើយបាបហ្នឹងវាឲ្យផលមកអញ្ចឹងឃើញទេបាបក៏មិនភ្លេចប៉ុនក៏មិនភ្លេចដែរបាបក៏មិនភ្លេចបាបហ្នឹងអត់មានភ្លេចអីបន្តិចតាមឲ្យផលហ្នឹងសេះសល់ផលកម្មពីនរកមកទៀតដែលមកកើតជាមនុស្សហើយមានសភាពក្តៅផ្សាដោយអាពាតហើយប្រការផ្សេងផ្សេងមានរោគដំបៅកមរមាស់ស្អីស្អីពេញខ្លួនដំបៅតាំងពីស្បែកសាច់ឆ្អឹងខួរក្នុងឆ្អឹងអីហ្នឹងណាអាហ្នឹងគឺសេះសល់ផលកម្មពីនរកមកទេហ្នឹងឯងហើយបុណ្យដែលលោកបានធ្វើពីមុនមកបានមានសទ្ធាជាថ្លាដាក់បាតលោកម្ដងហ្នឹងឯងញ៉ាំងឲ្យមានជីវិតចេះតែរស់នៅរហូតដល់បានសម្រេចគុណធម៌ហើយជាពិសេសគឺចេះមានសេចក្តីប្រាថ្នាដើម្បីរួចផុតចាកទុកណាគឺស្វែងរកនូវគុណធម៌ដែលព្រះអរហន្តនឹងមានសូមឲ្យមានដូចលោកហ្នឹងហើយធម្មតាធ្វើទានជាមួយនឹងអគ្គតេខេណាយបុគ្គលអស្ចារ្យណាហ្នឹងឯងហ្នឹងបានព្រះរមានភិបព្រះអង្គសម្ដែងប្រវត្តិហ្នឹងបានយើងស្ដាប់ទៅថាគូឲ្យសង្វេគនឹងអំពើបាបទៀតបើបាបមានបាណាតិបាតហ្នឹងវាមានផលមានទោសអាក្រក់ណា
យើងគូឲ្យសង្វេចំពោះអ្នកដែលធ្វើបាណាតិបាសម្រាប់សត្វដោយប្រការផ្សេងផ្សេងហ្នឹងយើងមើលទៅគូឲ្យសង្វេណាស់ថែមទាំងខ្លួនយើងនឹងដែលមានជំងឺរោគគៀព្យាធិបៀតបៀនក្នុងបច្ចុប្បន្ននេះមិនដឹងជាថាធ្លាប់បៀតបៀនសត្វណាសត្វណីខ្លះទេដូចជាញាតិញោមដូចជាខ្ញុំអីនេះចេះតែជំងឺឈឺថ្កាត់ចេះឈប់ចេះឈរអីអីចឹងណាហ្នឹងឯងនឹងពិតជាបានធ្វើនៅអំពើបាណាតិបាធ្លាប់បៀតបៀនសត្វអីហោហែមកអញ្ចឹងណាបានជាមានអកុសលនឹងត្រូវទទួលផលឈឺនេះឈឺនោះមិនចេះឈប់មិនចេះឈរនឹងឯងអញ្ចឹងបានយើងសង្វេក្នុងសង្សារវត្តរឿងអីក៏យើងធ្លាប់ធ្វើនៅពេលដែលយើងបានដឹងវធោហើយយើងក៏មិនធ្វើតែតទៅបើនៅក្នុងសង្សារវត្តយូរពេកមិនទៅកាន់ព្រះនិព្វានទេចេះតែធ្វើបាបបន្តទៀតហើយព្រោះនេះជាទោសរបស់វត្តដាក់ចេះតែធ្វើទៅអីទៅអញ្ចឹងបានថាដំណើរទៅកាន់ព្រះនិព្វាននឹងជាដំណើរបញ្ចប់បញ្ហាដំណើរបញ្ចប់ហេតុបញ្ចប់ផលអីទាំងអស់គឺព្រះនិព្វាននឹងណាពេលដែលទៅដល់ព្រះនិព្វាននឹងគឺថាបញ្ចប់ហេតុបញ្ចប់ផលហេតុក៏មិនសាងផលក៏មិនទទួលអីទាំងអស់គឺបានដល់នៅនិរោធគឺការរំលត់នៅសេចក្តីទុក្ខទាំងឡាយទាំងពួងសូមអនុមោទនាណា